យាហៀបលេងបងក្មេងសញ្ជឹងអើយនឹកឆោមប្រលឹងព្រោះចង់ដេកផ្ដិតមិនបានខ្លួនប្រានបានយកតែចិត្តបានត្រឹមលិខិតចិត្តអន់ទាំងសាបងហុចសម្បត្តិស្ទើផុនដង្ហើមបែងដូងចាប់ដើមសួរខ្លួនឯងថាមកគេមិនស្និទ្ធគួរកិនយ៉ាងណាព្រោះអូនជាផ្កាដុះក្នុងរបងសម្បត្តិបងមួយព្រួយក្នុងអារម្មណ៍សែតមុនសំដំជួគៀងឆ្លើយឆ្លងពីតូចធ្វើកោអូនជាងលើខ្នងនិងជាកំរងពន្លកស្នេហាសម្បត្តិថ្ងៃនុងចាឈ្មោះអូនបងអើយយ៉ាងពេញចងក្រងលែផាយវិចារបងលួនលុនទួសូមធានមេត្តាសូមចិត្តបុផាប្រណីបងផងបងមួយព្រួយក្នុងអារម្មណ៍សែតមុនសំដំជួគៀងឆ្លើយឆ្លងពីតូចធ្វើកោអូនជាងលើខ្នងនិងជាកំរងពន្លកស្នេហាសម្បត្តិថ្ងៃនុងចាឈ្មោះអូនបងពេញចងក្រងលែផាយវិចារបងលួនលុនទួសូមធានមេត្តាសូមចិត្តបុផាប្រណីបងផង